សบายចិត្តឯងញោមប្រុសញោមស្រីយោសบายណាហើយបានណាគេបានភាពសบายរីករាយឲ្យម្ដាយឲ្យឪពុកតម្លៃបុណ្យថ្ងៃហ្នឹងបើថ្លៃភាពកតញ្ញូកតវេទីរបស់យើងហ្នឹងវាថ្លៃជាទីប្រាថ្នាជាទីត្រេកអរពេញចិត្តហើយតែប៉ុណ្ណឹងទៅលែងទៅកោតទុកលែងទៅពិបាកចិត្តស្ដាយក្រោយរឿងចំកូនណាគេដែរអញ្ចឹមកូនខំចំខំថែទាំដល់សម័យសាច់ការកូននឹងដូចគោកូននឹងដូចជ្រូកដូចឆ្កែតដាលដូចស្ដាយណាញោមណោះស្ដាយខំចំខំពពោះ9ខែ10ថ្ងៃខំលៀងគូដោយវាខំតពៀបាយបចុកវាខំជ្រៀងពេលវាខំគត់គង់តាំងពីសម្លៀកបាក់បាយទឹកនំចំណីត្រីសាច់ឲ្យវារៀនឲ្យវាសោតអស់លុយមកកណើកកោកហើយសម្រាប់សាច់ការចុងក្រោយវាធ្វើចឹងដូចស្ដាយនោះស្ដាយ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 ហ៎ស្ដាយណាស់តែកូនរបស់ញោមង៉ែតញោមយួរថ្ងៃហ្នឹងអត់មានកូនណាមួយធ្វើឲ្យឪពុកធ្វើឲ្យម្ដាយហ្នឹងស្ដាយក្រោយទេឥឡូវសួរញោមសួរញោមង៉ែតញោមសួរមកតើមានស្ដាយនឹងបកើតកូនស្ដាយនឹងចិញ្ចឹមកូនណាមួយឯងមានស្ដាយក្រោយឯងអត់ទេឃើញទេអំពើដែលកើតចេញពីធម៌កតញ្ញូកតវេទីទាំងប្រមាណហ្នឹងណាមកលុបបំបាត់អាសេចក្តីទុក្ខលំបាកនឿយហត់គ្រប់បែបយ៉ាងរបស់ម្ដាយឪពុកឃើញទេតែប៉ុណ្ណឹងស្ងប់ចិត្តណាតែប៉ុណ្ណឹងទៅវាទោះស្លាប់ក៏ស្លាប់បាត់ភ្នែកចិត្តណាមិនខ្វះទេយាយយាយខ្លះនឹងដើរត្អូញប្រាប់គេប្រាប់ឯងទៅកាន់ផ្លូវគេអង្អែលផ្លូវគេអ្នកអ្នកឯងណាឲ្យទៅបានតែប៉ុណ្ណឹងទៅស្លាប់បិទភ្នែកចិត្តហើយមើលកូនណាឯង3 4អ្នកទេប៉ុន្តែនេះហុចនេះអានោះហុចនោះមានសពមានគ្រប់គុតគង់មកអើតមកមើលថែទាំចឹងទៅអ្នកឯងនឹងស្លាប់បិទភ្នែកចិត្តដែរតែឡែកខ្ញុំវិញកូន7អ្នកអ្នកអើយប៉ុន្តែងាប់ទៅបែបបិទភ្នែកចិត្តទេមើលទៅវាមិនមែនសំខាន់អាបាត់ភ្នែកនេះទេញោមនេះអាភ្នែកនេះមិនមែនសំខាន់អាហ្នឹងទេព្រោះអាភ្នែកហ្នឹងបើទោះបីងាប់ដាច់ខ្យល់ទៅបាត់វាមិនចិត្តអាចារ្យគេចេះទីងបាត់ឲ្យហើយគ្មានអាណាគេស្អែងដុតតែតំបៅទេមែនទេញោមចាគេទីងបាត់ឲ្យហើយហើយបើទោះបីអានៅឆ្កើចឹងយកដុតតែតំបៅក៏វាអត់មានទៅចងាយអីទេវាឆេះដល់គ្នាទេប៉ិនតែថាបាត់ភ្នែកចិត្តនេះគឺវាមិនអស់ចិត្តកើតមកជាតិធាតុមកចានបានកូន7នាក់តែកូនមួយមួយសត្វតែម្ជាបាវទាំងអស់អាបងតូចក៏មានអាបងធំក៏មានអាញៀនឆ្នាំក៏មានអាលេងលបែងក៏មានអាផឹកស្រាក៏មានអាខ្លះវាមិនមានអីចឹងប៉ុន្តែវាមិនដែលនឹកគុណយើងវាមានសុខសប្បាយតែប្តីប្រពន្ធគេ2-3ខែមួយឆ្នាំវាមិនតន់មកអើតម្ដងវាមិនដែលសួនងំយើងម្ដងផងហើយទៅមិនពឹងអីណោះញោមណោះអើទៅមិនពឹងអីគេហើយធ្វើម៉េចបាត់ភ្នែកចិត្តញោមឥឡូវហ្នឹងបាត់វាមិនចិត្តហ្នឹងណាគឺវាមិនអស់ចិត្តទៅវានៅស្ដាយក្រោយអាចិត្តងប់ទៅវិញហើយមិនទាន់ដែលឃើញកូនណាដើរតាមកន្លងផ្លូវបណ្ឌិតរបស់បណ្ឌិតរបស់សប្បុរសផងមកណែអត់ឃើញផងអាស្រីដូចប្រុសប្រុសដូចស្រីអាទី1ដូចអាទី2អាទី2អាទី3អាទី3ដូចអាទី4 7អ្នកលេងម៉ាក់តែមួយទាំងអស់អញ្ចឹងស្ដាយស្ដាយឈាមខំបកើតវាអស់ម្នាក់មកធ្លុកម្នាក់មកធ្លុកស្ដាយទឹកដោះឲ្យវាបោម្នាក់ចិត្តមកតោនម្នាក់ចិត្តមកតោនហ
វាសើចិត្តមួយតោនមែនណាបើបោតែ3ឆ្នាំឲ្យចិត្តមួយតោនណាមួយថ្ងៃ1លីត្រអូមួយថ្ងៃ1លីត្រ365ឆ្នាំអស់365ថ្ងៃអស់365លីត្រនឹងមួយឆ្នាំហើយចុះលោក3ឆ្នាំមួយតោនវាស្ដាយទឹកដោះខំឲ្យវាបោនោះខំជ្រៀងបំពេវាទៅពីបាយបចុកវាលៀមគូដោយវារាប់ឆ្នាំឈ្នះនោះណាវាគួរឲ្យស្ដាយហ្នឹងមែនទេញោមណោះស្ដាយបើដឹងថាកូនហ្នឹងម៉ាក់ម៉ាក់ហ្នឹងមិនឲ្យហីមកកោតជាមួយអញទេអត់ឲ្យមែនញោមម៉ែឲ្យចិញ្ចឹមកូនណាលោកអ្នកប្រាជ្ញលោកថាចិញ្ចឹមដោយបុណ្យចិញ្ចឹមដោយបុណ្យហ្នឹងមានន័យថាដោយសងសំណាងដោយមានផលប្រេងវាស្នាបានកូនល្អតែបើអត់បុណ្យទេទោះបីចិញ្ចឹមពិបាកវេទនាក៏ដោយក៏វាអត់ដឹងគុណយើងវិញដែរតោនេះដូចញោមង៉ែតញោមយួងហ្នឹងណាបានកូនសោះបានដោយបុណ្យទេនេះរឿងកូនវាមិនមែនចេះតែចង់បានអាម៉េចបានអញ្ចឹងតាមចិត្តណាញោមអត់ទេឡានម៉ូតូស្បែកជើងសម្លៀកបំពាក់គ្រឿងអលង្ការឲ្យតែមានលុយញោមឯងទៅទិញអារបស់ល្អល្អចង់បានអាល្អម៉ាក់ណាក៏បានដែរឲ្យមានលុយមែនទេមែនអត់ប៉ុន្តែនិយាយរឿងនេះនិយាយរឿងកូននេះញោមឯងមានលុយញោមឯងគិតទៅទិញកូនល្អពីណាកូនល្អល្អរបស់ញោមណែកូនល្អល្អរបស់ញោមយួងនេះតើញោមឯងបានដោយសារញោមទិញឬក៏បានដោយសារអីអើញោមយួងញោមង៉ែតមើលកូននឹងញោមឯងទិញពីអ្នកណាមកបើបានកូនល្អហ្នឹងហ្នឹងអាលប្រាប់យាយឲ្យទៅទិញដែរណៅកែនេះសំណាងព្រេងហ្នឹងបុណ្យណាបុណ្យយើងដែលនាំឲ្យបានបញ្ជូនកូនល្អល្អមកឲ្យយើងណាបើកូនទាំង5នាក់ហ្នឹងសត្វតកូនរមិលគុណសត្វកូនដឹងគុណសត្វតកូនពៀលកូនអសប្បរោះថ្ងៃនេះក៏មិនមែនបានមកអង្គុយឲ្យញឹមខ្ជិបមកប្រាប់លោកថាកាលតឹមការហើយហៅគ្នាសត្វអូនឲ្យបងចឹងដែរនិយាយអស់ចឹងហ្មងទៅគ្មានបានមកនិយាយទេម្លេះពេលនេះសំទឹកភ្នែកសំអកោតទុកឯណោះណោះញោមណោះសួនសួននឹងអត់រស់ដល់ថ្ងៃហ្នឹងផងស្លាប់តាំងយូរហើយបើកោតទុកកូនធ្វើបាបហ្នឹងនឹងឯជាផតជាប្រេងជាសំណាងរបស់យើងហើយនឹងម៉ែឪដែលបកើតកូនខ្លះមកវាបានកូនអាក្រក់ចឹងណាកូនដែលដូចដេរឆានោះមិនដឹងគុណមិនដឹងអំណត់នោះវាមានចឹងហ៎តែម៉ែឪខ្លះជាមនុស្សបកើតបានមកកូនមនុស្សបកើតបានមកកូនទេវតាកូនព្រំរហូតដល់កូនព្រះញោមម៉ែឪមនុស្សបកើតបានកូនមនុស្សគឺកូនណាដែលកើតពីឧតតពីផ្ទៃរបស់ម្ដាយណារស់នៅអាស្រ័យគុណរបស់ឪពុកណាហើយចេះស្ដាប់ដំបូន្មានគាត់អប់រំយ៉ាងម៉េចក៏ទៅអញ្ចឹងណានឹងហើយបើមិនបានទៅធ្វើអីធំដុំទេគ្រាន់តែស្ដាប់ដំបូន្មានគាត់ចេះចិញ្ចឹមមើលថែទាំល្មាក់ល្មមអញ្ចឹងទៅប៉ុន្តែមានម៉ែឪខ្លះជាមនុស្សបកើតបានកូនទេវតាកូនព្រំញុំគឺកូនណាដែលមេដាបេដាចិញ្ចឹមអប់រំទូលមានហើយដឹងគុណហើយឲ្យម៉ែឪបានធ្វើបុណ្យលៃលោកយកទ្រព្យសម្បត្តិសស្រាក់សស្រាំឲ្យម៉ែឪបានធ្វើបុណ្យអានឹងកូនទេវតាអានឹងកូនព្រំហ្នឹងញោមណែដូចកូនញោមង៉ែតកូនញោមយួងអញ្ចឹងយកឯងកូនប៉ុណ្ណឹងណាញោមម៉ែញោមយួងដូចមុខជូមហ្នឹង
ខ្មាស់លោកអើឈឺអើបើបត់ជើងអត់កាត់ពេនហើយបើថាពេនហើយនោមស្រួលអាចសម្ញស្ដាប់បានទៀតញោមអត់ទាស់អីទេកុំទ្រាំញោមតើកុំទ្រាំណាណាឃើញណាទៅស្ដាយស្ដាយត្រង់ថាបានកូនល្អពេកទាស់ឯងចាស់ហើយបើរស់បានត្រឹម90ឆ្នាំទៀតដឹងសុបាយចិត្តយ៉ាងណាទេមែនទេញោមយងណោះតើអញ្ចឹងនេះកូនថ្ងៃហ្នឹងគឺជាកូនទេវតាកូនព្រំទេណាត្រង់ដែលថាដឹងគុណមាតាបិតាគោរពបម្រើរាល់ថ្ងៃដឹងគុណរាល់ថ្ងៃចិញ្ចឹមរាល់ថ្ងៃហើយយកទ្រព្យយកសម្បត្តិចាត់ចែងឲ្យម្ដាយឪពុកហ្នឹងបានមកធ្វើបុណ្យបើកុំតែកើតឡើងពីការដឹងគុណរបស់កូនចៅប្រុសស្រីថ្ងៃហ្នឹងទេក៏ថ្ងៃនេះអាត្មាមិនបានមកទេសដែរក៏ថ្ងៃនេះញោមមិនបានសុំសិលមិនបានស្ដាប់លោកសូត្រមន្តដែរហើយក៏ញោមទាំងពីរហ្នឹងស្អែកអត់បានប្រគេនចង្ហាន់លោកអត់បានធ្វើទៀនដែរស្អែកញោមតែធ្វើបន់ថ្ងៃហ្នឹងកុំស្មានថាលុយយើងលុយគេទេណាកូនគេចាញ់ណាយើងអត់មានត្រូវអស់ទេយើងមានបានវិញស្រួលហ៎អញ្ចឹងស្អែកណាចង្ហាន់បិណ្ឌបាតដែលញោមយកមកប្រគេនលោកវេមយ៉ាងផនទេមេចាត់តារោគ្រឿងបច្ច័យ4ណាអាចារ្យវេដឹកនាំយើងឲ្យធ្វើបន់ហ្នឹងណាគឺកើតចេញពីធម៌កតញ្ញូរបស់កូនឃើញទេកើតចេញពីធម៌កតញ្ញូរបស់កូនឲ្យញោមបានស្ដាប់លោកទេសនាបានសំសិលឲ្យញោមបានបំពេញនៅមហាកុសលនឹងឯងគឺជាកូនទេវតាកូនព្រំមកញោមហើយកូនហ្នឹងញោមបាច់រមាសរប្រាក់រទ្រព្យសម្បត្តិទៅទិញអត់បានទេតើមានបន់មិនបានតើខំប្រឹងធ្វើបន់ណាឃើញមកអញ្ចឹងឃើញកូនគេគេជ្រះថ្លាម្ដាយឪពុកដឹងគុណគេអញ្ចឹងយើងអនុមោទនាបុណ្យគេយើងសប្បាយចិត្តនឹងគេចុះគេក៏សំណាងមកគេបានកូនកតញ្ញូកតវេទីអចេតនាជ្រះថ្លាត្រេកអរអនុមោទនាបុណ្យរបស់កូនគេអញ្ចឹងទៅវានាំឲ្យយើងនឹងបានអាកូនល្អអញ្ចឹងដែរហើយបើថាមកចាំតែពីចំណែនទេអានឹងចប់ហើយស្អីអាអាក៏ធ្វើបុណ្យអញ្ចឹងសោះធ្វើឯងមុនលោកមកទេហូវាមិនអស់ចាអីទេធ្វើឯងឯណាស្រោចទឹកឲ្យម៉ែឲ្យឪហូហើយចាំបើចង់ស្រោចទឹកចាំបាច់មកស្រោចនៅហ្នឹងនៅទៅស្រោចក្នុងផ្ទះរាល់ថ្ងៃទៅវាថៃវាមានទៅបានបុណ្យអីអាមកពេលហ្នឹងទេហូមើលគេធ្វើសម្បើមគេណាបើគេស្មាបុណ្យគេនឹងធំណាស់អញ្ចឹងណាបើថាមកម៉ាក់ម៉ាក់ហ្នឹងទេណាជាតិក្រោយបានហើយអាកូនដូចគោដូចជ្រូកមាន់ទីអាត្មានិយាយនោះបានហើយញោមមកទាំងអស់ហ្នឹងមកចំណែនឯងក៏មកត្រេកអឥឡូវហ្នឹងមកត្រេកអហ៎បើតិចលោមកចំណែនដល់អាត្មានិយាយហ្នឹងស្ញាញ់ឯនោះបើចប់ហើយត្រេកអសប្បាយចិត្តទោះបីយើងមានកូនដឹងគុណក៏ដោយក៏យើងចិញ្ចឹមអាចេតនាជ្រះថ្លាអំពើល្អរបស់គេហ្នឹងទៅបើទៅធ្វើឲ្យយើងហ្នឹងវាបានអាកូនល្អល្អអញ្ចឹងដែរណាញោមណាហើយបើញោមណាកូនចៅគេមិនដែលធ្វើឲ្យទេមកអញ្ចឹងមកឃើញសុបាយមករីករាយត្រឡប់ទៅវិញទៅនិយាយប្រាប់កូនលើអត់ទេនិយាយអាត្មាប្រកបប្រាប់កូនហ្នឹងមិនមែនប្រាប់រឿងអីទេប្រាប់តែឯងទៅបន់តង្ហែតទៅបន់យាយយូងឃើញកូនគេនាំម៉ែឪគេដាក់លើបោះសបុក
ហើយគេស្រោចទឹកមុនលោកជយន់តោតំណងអើយតំណងអីគេទិញក្រែស500ដុល្លារពុះ2-300មានខ្នើយមានអីភួយអីស្អាតស្អាតឲ្យម៉ែអូគេគេទិញសម្លៀកបំពាក់ឲ្យម៉ែអូគេមើលតំណងតែថ្លៃគុំម៉ែអូគេទៅតំណងមុនលោកផុនវុធីនឹងបានប្រទេសទៀតត្អូនតែប៉ុណ្ណឹងទៅបានណាកុំឲ្យលើសហ្នឹងបើគេម្រងគេនឹកឃើញគេធ្វើឲ្យគេគិតថាអូម៉ែខ្ញុំបែបឃើញកូនគេគេធ្វើចឹងទៅគាត់សប្បាយចិត្តជំនួសគេអញ្ចឹងបែបចង់ឲ្យខ្ញុំនឹងធ្វើឲ្យគាត់ដែរឲ្យគាត់សប្បាយចិត្តដូចម៉ែឪគេអញ្ចឹងដែរអញ្ចឹងគេលៃលោកធ្វើឲ្យហ្នឹងបើតែកំទាគេឲ្យសោះតែបានទេកំទាណាកុំមកដែងទេកូនណាទៅបន់តាងែទៅបន់យាយយងគេទៅបន់ឲ្យម៉ែឪគេសប្បាយនោះសប្បាយមើលកូនឯងលៃលោកធ្វើឲ្យម៉ែម្ដងទៅហ៎ឲ្យដូចគេចឹងទៅកុំណោមថោកកុំនិយាយនិយាយណោមថោកទេបើគេនឹកឃើញគេធ្វើឲ្យយើងនិយាយប៉ុណ្ណឹងហើយបើគេមិននឹកឃើញធ្វើឲ្យទៀតក៏អត់ទៅមិនបាច់យកមិនបាច់ខ្មោចលងឯទេតែកំដរថ្នាក់ណែកូនចៅឯងគ្រប់គ្នាណាលោកផុនវុធីថាម៉ែឪមានគុណធ្ងន់ណាស់ច្រើនណាស់ត្រូវរូបសងគុណឥឡូវលៃលោកធ្វើបុណ្យអញណាកុំណាកុំសុំគេអញ្ចឹងប្រយ័ត្នថោកអីមិនថោកយើងសុំគេបុណ្យបានដោយសារសុំគេយករកខ្មោចលងអីញោមង៉ែតញោមយួងឯហ្នឹងក៏មិនមែនសុំកូនឲ្យកូនគេធ្វើឲ្យដែរមែនទេញោមណោះកូនគេនឹកឃើញខ្លួនគេអាហ្នឹងបានគេហៅថាបុណ្យកតញ្ញូហើយបើដាក់ធ្វើបុណ្យបុណ្យហ្នឹងបានដោយសាររឿងម៉ែឪសុំកូនទៅដែលហើយធ្វើម៉េចអាហ្នឹងហៅថាបុណ្យកតញ្ញូកើតពាក្យថាកតញ្ញូវាតតកើតចេញពីការដឹងគុណដល់ខ្លួនឯងអត់មានអ្នកណាទៅបង្ខំឲ្យដឹងទេអត់មានអ្នកណាបង្ខំទៅធ្វើទៅសុំឲ្យធ្វើទេគឺវាកើតពីទឹកចិត្តដូចថ្ងៃហ្នឹងអញ្ចឹងតែបានទេណឹងអញ្ចឹងកុំសុំនាំថោព្រោះកាលពីគេមកសុំយើងកើតជាមួយយើងមានសុំយើងទេកូនគ្រប់គ្នាណាដែលមកកើតនៅផ្ទៃរបស់យើងវាមានម៉ែខ្ញុំសុំកើតមួយម៉ែឯងផងមិនបានសុំហ៎អត់ទេពេលវាកើតមកហើយវាអាចដាក់លើផ្លូវយើងវាមានសុំឲ្យយើងលៀងគូតឲ្យវាទេម៉ែលៀងគូតទៅខ្ញុំផងប្រែតឥឡូវមានទេអត់ទេអាឯងពងស៊ីលក់ទឹកគ្រឿងឲ្យឆ្ងាញ់ច្រោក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 វាបាញ់ប្រែតប្របិសចូលចានទឹកគ្រឿងទៀតនោះមែនទេបាញ់ប្រែតបិសចូលចានទឹកគ្រឿងងាកចេញពីចានទឹកគ្រឿងមកសដោកជើងវ៉ាប់អាទឹកផ្ដិលកលាស់ផ្ដិលហ្នឹងថាទុកហូបបាយឲ្យលោកអ៊ូលហ្នឹងយកទៅលាងគូតកូនសដោកជើងលាត់សពុតដាក់កូននៅលើជើងលាងខ្វោកខ្វោកខ្វោកជ្រះឲ្យពីគូតកូនមិននៅជាប់ដៃណាអាដៃហ្នឹងមិនទាន់លាស់ជូតឲ្យស្រួលបួនមកចាប់ទៅគួនកឆែតលក់សារថ្មីឆ្ងាញ់លើសដើមពីតបាល់យកលៀងគូដល់កូនហើយម៉ាស៊ីនដងទៀតដូចឆ្ងាញ់ជាងមុនម៉េអើវាលេងបោះកូនណោះបើមិនឆ្ងាញ់វាជ្រះតែពីគូតកូនវាមិននៅជាប់ដៃហើយចឹងចឹងវាមានដែលប្រាក់វាម៉ែលៀងឲ្យខ្ញុំផងមានទេពេលយប់ឡើងវាអត់ដេកម៉ែឲ្យច្រៀងពេលខ្ញុំផងខ្ញុំដេកវាមានសំយើងហ៎ពេលវាឈឺក្តៅផ្ដាសាយវាថាម៉ែអើយយកខ្ញុំទៅពេទ្យវាមានប្រាប់ហ៎
ពេលយើងទៅផ្សារម៉ែអើយទិញស្បែកជើងទិញខោអាវឲ្យខ្ញុំស្លៀកពាក់ឲ្យស្អាតស្អាតវាមានប្រាប់ទេអត់ទេណាតោះធំឡើងចេះសុំហើយបានកន្លែងខ្លះសុំតែប៉ុណ្ណឹងឯងតាពេលនៅតូចវាមានដែលសុំយើងណានោះញោមណោះបើអញ្ចឹងការដែលវាមកនៅជាមួយយើងការដែលយើងចាំវាវាអត់មានបានសុំយើងអញ្ចឹងត្រឹមមកធ្វើបុណ្យកតញ្ញូចម្រើនប្រជជនកុំតែសុំវានាំថោកវាធ្វើឲ្យយកទៅបើមិនធ្វើឲ្យវាអត់ទៅដើរទៅបុណ្យគេមែនទេញោមណោះបើនឹងអញ្ចឹងណាចឹងថ្ងៃនេះញោមប្រុសញោមស្រីសំណាងបានកូនចៅក៏ធ្វើឲ្យនឹងបានសកូនទេវតាកូនព្រំឲ្យម៉ែឪខ្លះបានរហូតដល់កូនព្រះណាញោមណាតើកូនព្រះហ្នឹងគឺដូចពនាងសិរីមហាមយាណោះឃើញទេពនាងសិរីមហាមយាមិនមែនទៅជួលព្រះពោធិសត្វឲ្យមកកើតជាមួយព្រះអង្គទេព្រះបរមពោធិសត្វដែលមកកើតជាមួយពនាងសិរីមហាមយាហ្នឹងណាកសាងបារមីមិនមែនតិចអសង្ខ័យទេញោមតើពីអសង្ខ័យមកសែនកាប់យ៉ាងតិចទើបអាចមានបុណ្យមានផលសំណាងឲ្យព្រះបរមពោធិសត្វទូអង្គព្រះពុទ្ធមកចាប់កំណើតជាមួយនឹងណាហើយមើលកូនចឹងចឹងអីស្មានថងាយយ៉ាងញោមហ៎ស្មានងាយបានណោះនឹងញោមទាំងពីរហ្នឹងគឺថាបានដោយកម្របានដោយលំបាកណាស់ដោយសារបុណ្យកុសលដែលយើងកសាងមកនាំកូនល្អល្អឲ្យមកកើតជាមួយយើងចឹងថ្ងៃហ្នឹងនិយាយអំពីផលដែលញោមប្រុសញោមស្រីទាំងពីរហ្នឹងសំដើម្បីនឹងទទួលបានពីកូនចៅប្រុសស្រីទាំងអស់គ្នាមួយទៀតនឹងការធ្វើបុណ្យថ្ងៃនេះដែលកូនចៅគេធ្វើឲ្យវាក្រៅទៅពីការដឹងគុណក្រៅទៅពីបង្ហាញខ្លួនជាកូនដែលម៉ែឪចិញ្ចឹមឲ្យមិនឲ្យលោកទាំងពីរខកបំណងនោះគឺថាគេគិតគូយើងនៅថ្ងៃមុខទៀតថ្ងៃមុខនឹងថ្ងៃអីញោមបើសម្រាប់ថ្ងៃស្អែកកូនគេចិញ្ចឹមខានស្អែកកូនគេចិញ្ចឹមខែក្រោយកូនគេចិញ្ចឹមអាហ្នឹងអត់ចាំបាច់ធ្វើបុណ្យទេគង់កូនគេចិញ្ចឹមទេប៉ិនអាធ្វើបុណ្យមួយទៀតសម្រាប់ថ្ងៃមុខហ្នឹងថ្ងៃអីទៅណោះដឹងខ្លួនដែរហ៎តើថ្ងៃស្លាប់ថ្ងៃដែលយើងត្រូវចែកលោកគ្នាញោមង៉ែតហើយញោមសួងហ្នឹងអត់មានមនុស្សតាវាយាយវាអត់មានបានមនុស្សបងហៀងអូនហូតទេនេះមិនមែនមកដាក់ទំនាយថ្ងៃបុណ្យចម្រើនបច្ចុប្បន្នទេសុំទោសប៉ុន្តែរៀនធម៌អាយើងដឹងហើយអនិច្ចាវតសង្ខារាសង្ខារទាំងឡាយវាមិនទៀងមែនប៉ិតមិនចឹងហើយញោមអីបើបើធ្វើបុណ្យចម្រើនបច្ចុប្បន្នហើយលែងស្លាប់គេធ្វើគ្រប់តែគ្នាអាត្មាគ្មានថ្ងៃទំនាយទេទេរាល់ថ្ងៃហ្នឹងហ៎តើប៉ុន្តែធ្វើម៉េចសង្ខារវាមិនទៀងអញ្ចឹងប៉ុនថ្ងៃនេះគឺជាប៉ុនមួយសម្រាប់យើងត្រៀមលក្ខណៈធ្វើដំណើរទៅខាងមុខទៀតថ្ងៃមុខទៀតក្រោយពីយើងលះអត្តភាពក្រោយពីញោមង៉ែតទៅដោយញោមង៉ែតក្រោយពីញោមយួងទៅដោយញោមយួងព្រោះអាកាលដែលមកកើតជាប្តីជាប្រពន្ធនេះអត់មានបានណាត់គ្នាមកទេពីអ្នកនឹងនោះនឹងដាក់ចឹងទៅអត់អីទេញោមតើញោមអើយដល់ម៉ោងចប់ហើយ43នាទីទៅហើយនេះការដែលយើងមកជួបគ្នាជាតិហ្នឹងណាអត់មានបានដោយសារណាត់គ្នាទេមែនទេញោមណោះតើអត់មានទេអូបើថាណាត់កើតមែនអាត្មាដើររោនេះអាត្មាណាត់ឃើញឥឡូវនោះបាទតើឥឡូវនឹងរកអ្នកណាត់គ្នាវាមិនឃើញដឹងណាស់ណាចាស់ហើយក្មេងក៏មុំហើយក៏ម៉ាយសហើយក៏ខ្មៅធ្វើហើយក៏ទៀត
រោវើមិនឃើញឃើញអ្នកណាក៏ដូចមិនមែនរបស់យើងឃើញណាក៏ដូចមិនមែនរបស់យើងបើដឹងថាអូអ្នកហ្នឹងណាត់ទុកវិជាមុនមកគ្មាននៅដល់ឡូវទេមុខប៉ុណ្ណឹងនេះដែរគេយកបាត់ហើយណោះញោមណោះបើវារោវើមិនទាន់ឃើញកលោស្អែកឃើញខាងស្អែកឃើញក៏មិនដឹងមែនទេណាប៉ុន្តែយើងមកជួបគ្នាហ្នឹងណាអត់មានបានមកជួបគ្នាដោយសារយើងណាត់គ្នាទុកទេការដែលចេញមកញោមង៉ែតមកតាមផ្លូវរបស់ញោមង៉ែតញោមយួងមកតាមផ្លូវរបស់ញោមយួងមកផ្លូវរៀងរៀងខ្លួនមកជួបគ្នាហ្នឹងអញ្ចឹងកន្លែងហ្នឹងដូចជាសាលាតំណាក់មួយអញ្ចឹងហើយក៏វាមិនអាចថិតថេរចេរកាលតទៅទេនឹងត្រូវចែកគ្នាទៅវិញបាទអញ្ចឹងពេលវេលានៃការចែកចេញដំណើរទៅរៀងរៀងខ្លួនគឺថ្ងៃដែលយើងស្លាប់នឹងឯងអញ្ចឹងយើងមកដោយសារតែបុណ្យកុសលនាំមកមកកើតមនុស្សអញ្ចឹងទៅវិញក៏មិនត្រូវទៅដៃទទេដែរឃើញទេញោមមិនត្រូវទៅដៃទទេទេត្រូវមានបុណ្យទៅជាមួយអញ្ចឹងបានកូនថ្ងៃនេះគេចាត់ចែងទៅវត្ថុគ្រឿងបច្ច័យ4ត្រៀមចង្ហាន់បិណ្ឌបាតឲ្យញោមទាំងពីរម្ដាយឪពុកហ្នឹងណាត្រៀមមកហើយទុកពេលដែលមុននឹងខ្លួនចេញទៅវាមានបុណ្យទៅជាមួយទ្រព្យសម្បត្តិប្រមាណទុកឲ្យកូនផ្ទះសបាយក៏ទុកឲ្យកូនកូនចៅយកទៅម្បានគេទេហើយកាលដែលលំបាកនឿយហត់អារឿងចាំគេក៏វាអត់បានបុណ្យព្រោះតែរឿងចាំកូនដែរម៉ែឪចាំកូនអត់បានបុណ្យទេតែដល់កូនចាំម៉ែឪវិញបានបុណ្យណាញោមញោមអើយយើងចាំកូន10នាក់ក៏ដោយ20នាក់ក៏ដោយអត់មានបានកើតជាអានិសង្ឃកើតជាបុណ្យកុសលពីការចាំកូនទេអត់មានដែលលើលោកណាអាចារ្យណាថាបុគ្គលឈ្មោះនេះចាំកូន5នាក់ស្លាប់ទៅទៅកើតជាន់ទី6នាក់ចាំកូន10នាក់បានកើតឋានសួគ៌ជាន់ទី5ទេអត់ទេអឺមានវាធ្លាក់នរកប្រែតស្អាចាំកូនមានណែណែលោកតាពេជ្រសុខាគាត់ស្មូតថាម៉េចថាម៉េចញោមម៉ែអៅរស់នៅប្រឹងព្រោះកូនដល់សូនជីវិតបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សទេព្តាឬជាប្រែតបើកើតជាមនុស្សឬទេព្តាប្រសាថ្លៃថ្លាព្រំស្គាល់ហេតុខ្លាចណាស់តែប្លត់ទៅជាប្រែតបាក់ពោះក្រហេតុអត់អាហានិងហើយព្រោះកម្មចិញ្ចឹមកូន
អកុសលនាំខ្លួនឲ្យរំខានសោយទុកពុំសុខក្នុងសន្តានអង្គលោកត្រប់ប្រានគួររិងរេបានណាឃ្លៀងអើគាត់ឃ្លៀងរត់កាត់ទេមក20ទៅលោកចប់ទៅស្មូតឲ្យចប់ហ្នឹងឲ្យចប់ហ្នឹងនិយាយលេងនិយាយមែនឲ្យចប់ហ្នឹងបើចេះប៉ណ្ណឹងហ្នឹងបើចេះតែប៉ណ្ណឹងឲ្យគ្រាសួរចប់តើអរិកលើកបញ្ជាក់ឲ្យញោមយល់ឃើញទេថាម៉ែឪចិញ្ចឹមកូននេះណាវាប្រឈមមុខនរកឈមមុខប្រែតណាញោមណាអញ្ចឹងថ្ងៃនេះកូនចៅទាំងអស់គ្នាបានលៃលោកយកធនធានសម្បត្តិយកមកឲ្យម្ដាយឪពុកធ្វើបុណ្យនេះគឺជារឿងល្អត្រឹមត្រូវណាស់ជាគ្រឿងបង្ការទុកឲ្យសម្រាប់យើងចាកចេញអំពីលោកនេះទៅទៅថ្ងៃមុខទៅពេលដែលយើងលះអត្ថភាពពីលោកនេះទៅបានទៅសោយសុខនៅទេវលោកណាគឺដូចកូននៅតាមបំរើអញ្ចឹងមែនទេញោមណោះតើអញ្ចឹងឲ្យញាតិញោមទាំងអស់គ្នាជ្រះថ្លាត្រេកអររីករាយជាមួយបុណ្យកុសលនេះអាត្មាភាពហ្នឹងក៏ជ្រះថ្លាត្រេកអររីករាយជាមួយនឹងបុណ្យកុសលដែលកូនចៅគេធ្វើនេះផងដែរអនុមោទនាបានហើយប៉ណ្ណឹងចុះលោកភ្លៀងមកហើយតោហើយក៏វាដល់ម៉ោងចប់ដែរញោមវាមួយម៉ោងហ្នឹងហាសប់នាទីល្មមហ្នឹងប្រទេសហាសប់នាទីលើសហ្នឹងវាលើសបន្តិចបន្តួចតែប៉ុណ្ណឹងចុះណាញោមណាចាំជួបគ្នាលើក្រោយទៀតតាមពិតទៅចង់បានទាំងពីរព្រះអង្គនឹងគឺប្រគំចាស់ព្រះអង្គជួនកកដាហើយនឹងអាត្មាពលឺតាពីរហ្នឹងគេប្តីប្រពន្ធគេគេចង់បានទាំងពីរតហើយដល់ពេលហើយព្រះអង្គជួនកកដាលោកក៏ជាប់ទៅឯត្បូងឃ្មុំណាញោមណាក៏មានធរៈហ្នឹងទៅត្បូងឃ្មុំ3-4ថ្ងៃហើយហើយមិនទាន់ត្រឡប់មកវិញទេចឹងក៏តែម្នែងអាក់ហ្នឹងទៅក៏អញ្ចឹងអភ័យទោសរាល់កំហុសខុសឆ្គងនៅក្នុងការសម្ដែងធម៌ហើយម្យ៉ាងវិញទៀតមុននឹងចប់នឹងសូមចម្រើនពរប្រាប់បុណ្យផងអាត្មានិងព្រះអង្គជួនកកដាប្រសងអាចារ្យគណៈកម្មការវត្តប្រាសាទរៀងខ្មៅហើយនិងវត្តតពាំងខ្នាស្រុកកំណើតព្រះអង្គជួនកកដានោះបានកសាងសាលារៀន2ខ្នង12បន្ទប់ក៏កសាងនឹងរួចរាល់ហើយចាក់ដីលុបទីធ្លាសាលារៀនហើយធ្វើស្ដោប7-8មានស្ដោបពុទ្ធរូបជាដើមនឹងរួចរាល់អស់ហើយអស់ចិត្ត200,000 ដុល្លារញោមហើយឥឡូវហ្នឹងត្រូវធ្វើបន់ឆ្លងបន់ឆ្លងឲ្យបន់ឡើងសាលាផងបន់ស្រោចស្រពសកលវិរីចំណិនបជនលោកគ្រូសែមសរិនផងហើយនឹងបន់ស្រោចស្រពសកលវិរីជូនចាស់ចាស់200នាក់ផងអញ្ចឹងទៅក៏សម្រាប់ធ្វើបន់ដល់ថ្ងៃ27 28 29 30 3យប់4ថ្ងៃថ្ងៃ27ខែ6យើងនឹងចូលទេសនាក្រែ3ថ្ងៃ27អូក្រែ4បើតិចទៀតកូនសិស្សជូនប្រក្រាមប៉ុណ្ណឹងមើលតាមប្រក្រាមប៉ុណ្ណឹងណាញោម
បើទេសនាករេ4ថ្ងៃទី1ថ្ងៃទី2ទេសនាករេ5ថ្ងៃទី3ទេសនាករេ3ហើយថ្ងៃទី4ពេលព្រឹកថ្ងៃទី29ប្រគេនចង្ហាន់ព្រឹកចង្ហាន់ត្រង់ព្រះសង្ឃ1000អង្គថ្ងៃទី30អស់ថ្ងៃទី29ហើយនឹងថ្ងៃ30ហ្នឹង1000អង្គទៀតព្រោះថ្ងៃចុងក្រោយហ្នឹងត្រូវរាប់បាតព្រះសង្ឃ1000អង្គណាញោមណាហើយចង្ហាន់លោកហ្នឹងធ្វើប្រគេនលោកគេយកមកតុក45ដុល្លារហើយបច្ច័យ4ក្នុង1អង្គ40000រៀលហើយសាដកប្រគេនលោកទិញយកមករៀបខ្លួនឯងក្នុង1អង្គគឺអស់40000ដែរបើហើយថ្ងៃនេះលោកតាឧបាសកយិនសុកនិងឧបាសិកាអុយយ៉ាឧបាសិកាអុយរិតហ្នឹងព្រមទាំងបុត្រនៅភូមិអជាងភូមិតពាំងសាបានចូលបានមកតុកឲ្យញោមបើបានមកតុកចឹងជូនបុណ្យកុសលដល់ញោមម្ចាស់សទ្ធាផងបើចូលបុណ្យទៅហើយណាឥឡូវបើថាអត់កត់ឈ្មោះទេដាក់សរុបរួមគ្នាមកភូមិតពាំងសានឹងបដ ாய் ទៅចឹងជូនបុណ្យកុសលដល់ញាតិញោមទាំងអស់គ្នាហើយសង្ឃឹមថាញាតិញោមនឹងប្របួលគ្នាទៅណាញោមណាទៅចូលរួមញោមចូលចាប់កុសលជាផ្នែកក៏បានតាមសទ្ធាក៏បានហើយប្របួលគ្នាទៅថ្ងៃតោនឹងទៅថ្ងៃ27ឬ28ឬ29នឹងទៅថ្ងៃណាក៏បានដែរញោម3-4ថ្ងៃហ្នឹងទៅ2-3ឡានឯទៅអូសហួយឡានសហួយដូចអីហ្នឹងបាច់ទៅភ័យឯងចេញតែខ្លួនឯងទៅរួចហ៎ក៏ចឹងបណ្ដឹងចោះណាញោមណាហើយមុនបញ្ចប់ធម៌ទេសនាសូមលើកឡើងនៅមហាកុសលទាំងបាមានេះឧទ្ទិសជូនចំពោះដល់បុព្វការីជនមាតាបិតាចដូនចតាកងម៉ារបស់ម្ចាស់ទានប្រធានដើមបុណ្យទាំងអស់គ្នាសូមបានទទួលអនុមោទនានៅបុណ្យនេះកំបីខានម្យ៉ាងវិញទៀតសូមជូនបុណ្យកុសលនេះដល់ញោមង៉ែតដល់ញោមយួងដែលកូនចៅធ្វើបុណ្យឲ្យសូមឲ្យមានសុខភាពល្អជាអស់រោគាជាធិទាំងឡាយទាំងពួងឲ្យអាយុយឺនយូរវែងជាមលប់ដល់ត្រជាក់ជាស្រ័យបុណ្យរបស់កូនចៅតទៅមុខទៀតជូនបុណ្យកុសលដល់ញាតិញោមទាំងអស់គ្នាបានចូលរួមនៅក្នុងពិធីបុណ្យនេះសំប្រកបពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានកំបីគ្លៀងគ្លៀតឡើយពធរទេសនាសំគោះដោយពេលវេលាភ្លៀងដេញបណ្ណះឯងអេវ៉ាំង